ូតដោយគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើ Ranger ACG រឹងមាំគង់វង្សយូរអង្វែងតាកាបថ្នាំបៀមបំបាត់ក្អកសញ្ញាក្អែប5ផលិតផល Ioderm ម្សៅត្រជាក់ម្សៅក្រអូប Ioderm ប្រេងកូឡាសញ្ញាខ្លារខិនពិសាបឹកស្ភេសជ្ជៈពេលកំឡុងថ្មីទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយសូគី Ice What the fun ទឹកដោះគោក្រហមទឹកដោះគោស្រស់ 100% គ្មានលាយជាតិម្សៅ Hello អូក្រៅខាពុយអីបាទហើយនឹងនាងសម្ដែងជួយដែរអូយមើលគ្រាន់តែមើលមុខមើលមាត់មើលរៀងក៏ដឹងថាតួឆ្នាំក៏ដែរចឹងហ៎តួឆ្នាំនឹងឈ្មោះអីបាទក្នុងរឿងហ្នឹងអឺក្នុងរឿងនេះខ្ញុំឈ្មោះថាកេសលីចឹងកេសលីហ្នឹងនាងអាចសង្ខេបបន្តិចបាទនេះគាត់មានចង់ថាតួអង្គគាត់ហ្នឹងមានសម្ដែងចង់ថាគាត់មានសកម្មភាពសំខាន់សំខាន់អីខ្លះនៅក្នុងរឿងហ្នឹងបាទសកម្មភាពសំខាន់សំខាន់គឺគោលចម្បងទី1បាទគាត់ប្តីចោលមួយសិនប្តីចោលអូបាទសូមមើលមុខតិចប្តីបាទងើបមុខតិចមកអីឡូវនេះបាទទៅដល់តួឯងតួអីបាទតែសូមនាងបន្តសិនបាទហើយបន្តមកទៀតគឺខ្ញុំត្រូវការទៅសេវាអប់សេដ្ឋីបាទចាតោះទៀតគឺជាស្នាដៃប្រពន្ធដ៏អូចាចាំថាស្លត្រីដាក់ទាំងសកាណាចាអញ្ចឹងដើម្បីអីយើងធ្វើនឹងដើម្បីអីគឺរៀបល្បិចរៀបល្បិចហើយស្រាច់ចាស់ព្រោះថាដើម្បីឲ្យប្តីនឹងរករឿងថាយើងអត់ចេះធ្វើស្លប់កាត់អីចឹងទៅហើយយើងមានឱកាសទៅរកគ្រូស្នេហ៍ដែលជាបងស្រីអញ្ចឹងអញ្ចឹងបងស្រីយើងជាគ្រូស្នេហ៍ជាថ្មប់ណាចាបាទហើយយើងដាក់គ្រូយកទៅជួបគ្រូស្នេហ៍ដើម្បីអីទៀតដាក់ស្នេហ៍សិទ្ធិដាក់ស្នេហ៍សិទ្ធិហើយចង់ហើយចុងក្រោយនឹងយើងបានអីទីសិទ្ធិហ្នឹងចុងក្រោយអត់ទាន់ដឹងដែរព្រោះថតស្ទាន់ដល់អញ្ចឹងបាទបាទអញ្ចឹងមកពីចង់ខ្លាយជាអ្នកមានហ្នឹងអញ្ចឹងហើយអូបាទក្រុមនឹងជំរាបសួរបងប្អូនគេចូលទួបាទបាទចាំតែចាគមត្រួតនឹងទស្សនាវិស័យសិល្បៈរបស់ខ្មែរយើងតាំងពីដំបូងមកដល់ឥឡូវតាំងពីទួជំនាន់រៀបស្អងមុនមុនរហូតដល់ជំនាន់ក្រោយបាទក្រុមរៀនស្ពងប្រតិការទាំងឡាយបាទបាទថ្ងៃនេះខ្ញុំបាទមានឱកាសដែលលោកគ្រូជីវនានឹងអ្នកគ្រូផ្ដល់ឱកាសបានដែរក្នុងរឿងអាទិត្យសាបាត់ជើងសម្ពែទីសួរយ៉ាវងបាទអញ្ចឹងសូមសួរលោកសម្ដែងជាតួអង្គបាទតួអង្គអីដែរបាទក្នុងរឿងហ្នឹងបាទខ្ញុំបាទសម្ដែងជាអ្នកក្រឡើងឆ្នោត
អញ្ចឹងហ៎បាយបាយមកទៅប្រពន្ធដើមឡើយនិយាយគ្នាថាស្មោះស្ម័គ្រនឹងគ្នាទោះក្រលំបាកយ៉ាងណាក៏ព្រមរួមដែរដល់ពេលលក់ស្នោតគុញក្តៅថ្ងៃមួយបានជួបសថីចៃដនក្នុងពេលលក់ស្នោតហ្នឹងក៏បែកអារម្មណ៍យ៉ាងបែកងងបាទបាទទៅកន្លែងសថីហ្នឹងអញ្ចឹងទៅក៏កោតនឹងគំនិតស្អប់ខ្ញុំបន្តិចតិចតិចរហូតធ្វើបាបខ្ញុំហើយចាក់ស្ដែងខ្ញុំមកពីឡាងស្នោតហត់អស់កម្លាំងធម្មតាធ្វើការហត់ឃ្លានបាយហីបងតែមើលសម្លោបងប្អូនមើលអូបាទហ្នឹងគេហៅថាប្រពន្ធបែបអីទៅប្រពន្ធបែបណាបាទនេះជាក្នុងរឿងទេបាទចាំមិញឃើញថាសន្យាស្រឡាញ់គ្នាគ្រាន់ប្រពន្ធស្លោដាក់ស្ការឲ្យប៉ិនហូបមិនបានដែរហ្នឹងហើយបាទស្រឡាញ់គ្នាហូបមិនបានបើឆ្អាតចង់ងាប់ទាំងស្ការសក្កៃបាទអ្នកណាទៅហូបកោតចាក់អីផ្សេងឆ្អាតគ្នាដល់មិនក៏ហូបដែរអូខេនិយាយលេងតែអរប្រិយមិត្តទស្សនិកជនអស់គ្នាកុំភ្លេចតាមដានទស្សនាខ្សែភាពយន្តរឿងភាគបរាណរបស់ខ្មែរយើងគឺរឿងអតិតវងសាជីសូរិយាវងនឹងចាក់បញ្ចាំងនៅប៉ុស្តិ៍លេខ5ឆាឆាដល់ពេលដែលត្រូវជួបជាមួយនឹងលោកពូកុយហើយដែលលោកពូកុយគឺជាសិល្បករជើងចាស់មួយរូបដែលគាត់ធ្លាប់បានសម្ដែងខ្សែភាពយន្តជាច្រើនប៉ុន្តែបើសិនជាទស្សនិកជនធ្លាប់មើលរឿងខ្នាតធំប្រកាសជាបានឃើញលោកពូកុយនៅក្នុងរឿងអាទិត្យពង្សាស៊ីសូរិយាវងហើយចា៎ហើយនៅពេលនេះគាត់ក៏បានមកសម្ដែងរឿងនេះម្ដងទៀតជាប្រភេទរឿងបែបភាគវិញម្ដងអញ្ចឹងចង់ដឹងថាគាត់មានពាក្យពេចន៍អ្វីខ្លះទៅកាន់ទស្សនិកជននិងក្មេងជំនាន់ក្រោយឲ្យសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រខ្មែររួមទាំងរឿងព្រេងបុរាណខ្មែរផងតោះទៅជួបជាមួយនឹងលោកពូទាំងអស់គ្នាចា៎ចៃឡូវនេះលោកពូកុយកំពុងតែសម្រាប់វិការថតឥឡូវយើងទៅជួបជាមួយនឹងគាត់តែម្ដងជួបសួរលោកពូចាចាថ្ងៃនេះគឺសប្បាយចិត្តខ្លាំងមែនតើដោយសារតែបានជួបលោកពូកុយនៅខាងក្រៅដែរជួបខាងក្រៅសោះចាសប្បាយចាជួបខ្ញុំច្រើនសប្បាយចិត្តហ្នឹងហើយចាព្រោះថាអ្នកដែលជួបលោកពូហ្នឹងពាក្យច្រើនច្រើនតែធ្វើលោកពូសើចយកចង់ទៅមុខគាត់ចាលោកពូជួបខ្ញុំមានអារម្មណ៍មិនដែរបាទមកឃើញថាមានអារម្មណ៍សប្បាយរីករាយណាស់ដោយសំខាន់គឺមួយស្រីមួយប្រុសបានជុំសម្ភារផ្ទាល់សម្ភារនេះចង់សម្ភារពីរឿងដែលខ្ញុំថតរឿងហ្នឹងណាចាបាទរឿងនេះគឺចម្រងរឿងអតិតវង្សាស៊ីសូរិយាវងចាបាទពីមុនខ្ញុំបានធ្លាប់ថតមករឿងនេះគឺរឿងដុំអូអញ្ចឹងបានថាពីមុនលោកពូបានធ្លាប់ថតរឿងនេះម្ដងរួចមកហើយចា៎ហើយតួដែលទៀតបាទតួអ្វីដែរលោកពូក៏ដែរតួឯងតួលេថ្លុកចាតួមុខអញ្ចឹងមកឲ្យលេងតួថ្លុកហ្នឹងហើយប៉ុន្តែពីដើមហ្នឹងលេងរបស់ផលិតកម្មប្រសាទមាសលេងតួមួយនេះក្រឹមចាបាទបាទឥឡូវនេះផលិតកម្មគេស្តាល់មីឌៀចាដើម្បីជារឿងភាគមករឿងភាគប្រចាំទូរទស្សន៍ប៉ូលី5បាទការកាមេរ៉ាមិនប៉ូលី5បាទចាហើយអំបាញ់មិញនឹងឃើញលោកពូមានឈុតឆាកជាច្រើនតាក់ទងជាមួយនឹងលោកតាអេសីក៏ដូចជាតួអង្គឯកប្រុសចំនួន2រូបនៅក្នុងនោះគឺលោកពូសម្ដែងពីឈុតអ្វីដែរលោកពូអូឈុតមិញនេះគេឈុត2អ្នកគេសុំគេដើរមកជួបយើងអញ្ចឹងណាគេដើររួចថាគេដើរមករកតម្រិះវិជាការអញ្ចឹងហើយដល់ជួបយើងអញ្ចឹងគេសួរថាកន្លែងណាដែលមានពេលតាស្រំលោកតាព្រះមីអីសីអញ្ចឹងទៅសុំរៀនសូត្រអីចឹងណាហ្នឹងយើងក៏នាំទៅជួបលោកតាព្រះមីអីសីអញ្ចឹងទៅតែមិញខ្ញុំឃើញពេលដែលគាត់សុំហ្នឹងលោកពូថាអត់ចង់ឲ្យគាត់ទៅទេថាខ្លាចគាត់ហ្នឹងធ្វើបាបលោកតាឬក៏ថាមើលចិត្តគាត់មិនត្រូវអីចឹងគ្រាន់តែគេតែសារថាលោកពូហ្នឹងស្អាតចិត្តល្អអីចឹងឲ្យគេទៅហ្មងចាធម្មតាទេមនុស្សវានិយាយថាឲ្យព្រោះធុងដូចតែទីជោទីដែរណានិយាយថាសារស្អាតចឹងធុងជោឲ្យគេទៅតម្រងគេទៅហ្មងទៅចាតែមុនទៅក៏ពិសោធន៍មើលដែរឃើញចា
ឃើញថាអ្នកល្អដែរមិនឲ្យទៅជួបលោកតាហ្នឹងហើយចាអញ្ចឹងសម្រាប់លោកពូផ្ទាល់នៅពេលដែលលោកពូបានសម្ដែងរឿងនេះកាលពីកាលមុនជាខ្សែភាពយន្តប្រភេទរឿងដុំចាឥឡូវនេះលោកគ្រូជាបណ្ណាចាគឺគាត់បានផលិតខ្សែភាពយន្តនេះជាលក្ខណៈរឿងភាគវិញម្ដងជារឿងបែបប្រេងប្រវត្តិប្រេងខ្មែររបស់យើងចឹងចាបុរាណប្រេងខ្មែរចឹងសម្រាប់លោកពូមានជាពាក្យបញ្ជាក់អ្វីចង់ផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនឬក៏លោកពូលោកអ៊ំអ្នកមីងចាដែលគាត់ធ្លាប់បានទស្សនារឿងនេះកាលពីមុនបាទសូមជម្រាបផងដែរថាចេះគឺក្នុងការដឹកនាំរឿងខ្ញុំក៏សូមសរសើរដោយលោកពូជីវណ្ណាគាត់ដឹកទៅរឿងបុរាណតាំងពីដើមមកនឹងបាទរឿងកុនពីដើមពីដើមមកគាត់ដឹករហូតហើយខ្ញុំក៏បែកគាត់មួយរយៈដោយសារធម្មតាទៅយើងចិត្តមានការងាររៀងខ្លួនគាត់ក៏មានការរៀងខ្លួនអញ្ចឹងដល់ពេលនេះគាត់ក៏នឹកឃើញថាខ្ញុំជាកូនសិស្សរបស់គាត់តាំងពីជំនាន់រដ្ឋកម្ពុជាមកហើយនឹកខ្ញុំចូលចិត្តធ្វើស្អីគេធ្វើនឹងច្បាស់លាស់ណាបាទពេលវេលាច្បាស់លាស់ណាស់លុះត្រាតែយើងជាប់ការងារមិនទីមិនទួលធ្វើម៉េចយើងតែតែមានតែសប្ងៃយើងរវល់ណាចាចាហ្នឹងហើយហើយក៏សូមប្រាំបញ្ញាទៅបងប្អូនផ្នែកខាងសិល្បៈផងដែរយើងគិតថាបើយើងមកបំពេញការងារដូចផ្សារភ្នែកមួយដូចផ្សារភ្នែកឃើញជាមួយឯងស្អាតលោកពូអត់ហ៊ានមើលខ្ញុំមើលលោកពូរៀបផ្សារភ្នែកគិតថាចេះយើងសុខចិត្តមកអង្គុយចាំលុយគុំឲ្យលុយអង្គុយចាំយើងចាចាបានន័យថាយើងមកអង្គុយចាំសំដែងមកអង្គុយចាំសំដែងគុំឲ្យអ្នកដែលគេមានលុយអង្គុយចាំឲ្យលុយយើងឲ្យយើងទួគ្រាន់មកជាអ្នកដឹកនាំរឿងក៏បានណាចាចាបាក់នឹងសុទ្ធទេប្លង់សពបែបយ៉ាងលើតហកដាក់តួនេះឬលេងតួនោះបាត់តួនេះអញ្ចឹងជួបការលំបាកហ្នឹងហើយអញ្ចឹងក៏សូមមកតាមផ្ញើទៅបងប្អូនជំនាន់ក្រោយណាទូយមិនយើងប្រឹងប្រែងសពបែបយ៉ាងបើកាលណាយើងគ្រប់ពេលវេលាល្អម្ចាស់ផលិតកម្មនីមួយៗគាត់យកយល់ពេញថាគាត់នេះគ្រប់ពេលនេះល្អណាអញ្ចឹងគាត់មិនអាចមកពីយើងបានទេចាចាតែខាតត្រូវតែចិច្ចយកឈ្មោះគាត់ទៀតណាគាត់ពេលនេះល្អចាការសម្ដែងល្អហ្នឹងអញ្ចឹងបាទហើយដូចជារឿងថតកុនថតអីនេះដូចនឹងស្រាប់ហើយបងប្អូនបាយមិនទៀងទេបាទបាយរហូតដល់ជួរកម្ពុជា3ក៏មានណាជួរកាប់ជិះយើងពេលវេលាវាខំចាប់មកសកង់មកសកង់មកប្លង់ប្លង់តែយើងគិតនេះត្រឹងអីដាក់ពិភពឲ្យណែនណាគឺចិត្តហួសពេលទៀតក៏មិនបញ្ហាដែរចា៎បាទអញ្ចឹងហើយក៏សូមប្រាំបញ្ញាទៅបាទបងប្អូនតាមបណ្ដាញសង្គម Facebook ក៏ជាបងប្អូនទាំងអស់ពួកពុកអ្នកបណ្ដាញលោកយាយលោកតាទាំងអស់កូនក្មួយទាំងអស់កុំភ្លេចរឿងបរានរបស់យើងនឹងឲ្យកុំឲ្យចោលទម្រង់បុរាណចាចាយើងលើកបុរាណឡើងវិញហ្នឹងហើយអញ្ចឹងយើងប្រឹងប្រែងទៅអភិរក្សនាំគ្នាអភិរក្សទៅកុំឲ្យចោលនៅបុរាណហ្នឹងសោះយើងនាំគ្នាទស្សនានៅរឿងបុរាណចាបន្តទៀតសម័យបុរាណគឺយើងដើរទន្ទឹមគ្នាប៉ុន្តែកុំឲ្យចោលបុរាណចាចាបាទអញ្ចឹងបាទចាអរគុណឃើញថាថ្ងៃនេះគឺលោកពូបានមានប្រសាសន៍យ៉ាងបោះក្បាយតកតងទៅនឹងរឿងបុរាណខ្មែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅពេលដែលបានស្ដាប់ឮលោកពូបានជំរាបជូនអញ្ចឹងហើយសង្ឃឹមថានឹងជួយគ្រប់គ្រងនៅខ្សែភាពយន្តបែបបុរាណរបស់ខ្មែរយើងឲ្យកាន់តែច្រើនដោយសារតែនេះគឺជារឿងប្រេងខ្មែររបស់យើងផ្ទាល់តែម្ដងអញ្ចឹងចាអញ្ចឹងបើសិនជាយើងមិនជួយគ្រប់គ្រងទេខ្លាចខាងគេហ្នឹងគឺយករឿងយើងទៅចាខ្លាចទៅជារបស់គេអញ្ចឹងយើងជួយគ្រប់គ្រងទាំងអស់គ្នាចាចាអរគុណអញ្ចឹងសម្រាប់នេះខ្ញុំសូមអរគុណទៅដល់លោកពូកុយចាអរគុណមែនតែនចាតែថ្ងៃនេះគឺបានផ្ដល់កិត្តិយសជូនដល់កម្មវិធីរឿងរ៉ាវក្រៃឆាកហើយនេះខ្ញុំក៏ដូចជាក្រុមការងារទាំងអស់សូមជូនពរលោកពូចាគឺជួបប្រទេសតែសេចក្តីសុខក៏ដូចជាពិសេសគឺរំលឹកទូទានមានបានចាអរគុណណាស់ហើយក៏ខ្ញុំអរគុណដល់លោកពូជីវណ្ណាផងដែរតែគាត់ចូលចិត្តទុកដាក់ខ្ញុំតាំងពីខ្ញុំចូលមកនៅក្នុងពេញមិនវងចាបាទនៅផ្ទះចិត្តគាត់សពបែបយ៉ាងមើលការគាត់ត្រូវ
សពបែបយ៉ាងហាក់បីដូចជាប្អូនមកកើតអញ្ចឹងចឹងធ្វើស្អីមួយមួយគាត់មិនអាចបំភ្លេចខ្ញុំបាននៅតែនឹកឃើញអនុស្សាវរីយ៍ជាច្រើនបានអញ្ចឹងហើយគេថាយើងមានអីយើងការចេះជួយគ្នាទៅវិញទៅមកគឺមានតែពេលហ្នឹងឯងបាទអរគុណច្រើនបាទចាអរគុណអរគុណច្រើនលោកពុកចៅអូចង់ចង់ចង់មកជួយកាត់ទូចាកញ្ញារយៈពេល30នាទីនៃកម្មវិធីរឿងរ៉ាវក្រៅឆាកពិតជាលឿនមែនតែនសម្រាប់ទស្សនជនប៉ុន្តែសម្រាប់ក្រុមការងារក៏ដូចជានាងខ្ញុំវិញគឺថាមានការពិបាកហើយយូរមែនតែនដោយសារតែក្រុមការងាររបស់នាងខ្ញុំត្រូវមកផលិតយកសកម្មភាពនេះពេញមួយថ្ងៃរីឯក្រុមការងារវិញគឺពួកគាត់ចាមានការសហការគ្នាមែនតែនដោយសារតែជារឿងបុរាណអញ្ចឹងគឺត្រូវប្រើទាំងពេលវេលាប្រើទាំងទីតាំងគឺពិបាកមែនតែនប៉ុន្តែទស្សនជនប្រកាសជាសប្បាយចិត្តក៏ដូចជាជឿជាក់ជាមួយនឹងកម្មវិធីរឿងរ៉ាវក្រៅឆាកហើយកម្មវិធីចាសន្យាថានឹងផ្ដិតយកនៅឈុតក្រៅឆាកជាច្រើននៃរឿងទាំងអស់របស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5ចាំមកឲ្យទស្សនិកជនបានទស្សនានៅសប្តាហ៍ក្រោយៗទៀតប៉ុន្តែថ្ងៃនេះគឺពេលវេលា30នាទីក៏បានមកដល់សន្យាជួបគ្នានៅសប្តាហ៍ក្រោយគឺតាមពេលវេលានឹងម៉ោងដដែលជារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង 6:30 នាទីរហូតដល់ម៉ោង 7 យប់ជូនពរទស្សនិកជនទទួលបានសុខភាពល្អជាពិសេសគឺសំណាងល្អសម្រាប់ពេលនេះនាងខ្ញុំនិងក្រុមការងារនៃកម្មវិធីរឿងរ៉ាវក្រៅឆាកសូមអរគុណសូមគោរពលា Bye សប្តាហ៍ក្រោយកម្មវិធីរឿងរ៉ាវក្រៅឆាកឬ Behind the Scene នឹងនាំទស្សនិកជនទៅទស្សនានៅឈុតថ្មីៗនិងសកម្មភាពគួរឲ្យទាក់ទាញនៃរឿងមុនស្នេហ៍អនុស្សាវរីយ៍វិញម្ដងអញ្ចឹងកុំភ្លេចរង់ចាំតាមដានទស្សនានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែល